ជាបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅប៉ុស្តិមៀននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានបានលើកយកនៅអត្ថបទប៉ុស្តិមៀនមួយទៀតឲ្យបានដែលមានចំណងជើងថាករណីពីរផ្សេងគ្នារលជប់រលថ្ងៃពេកจนរងគ្រោះ២ညទ្រាំលែងបានពួនសងំតិចចាំស្ទេបាទ បាទគឺនៅខត្តកៅបាទបើតាមសិក្តីរីកាលបាននឹងដឹងថាមុខសញ្ញាដដែដដែលបានធ្វើសកម្មភាពលួចចាប់មួនក្នុងត្រង់ទាំងជប់បាទនឹងលួចកាត់ជែកទាំងស្តងទាំងស្តងបាត់ចេញពីចម្ការជារៀងរាល់ថ្ងៃជាហេតុធ្វើឲ្យម្ចាស់ទ្រមលែងបានក៏រកវិធីពួនស្ទៀកចាំក្របួចចោលលួចនោះឲ្យខាងតែបានតែម្ដងបាទ ជាស្ដេចដាញ់ការពីថ្ងៃទី21ខែកញ្ញាឆ្នាំ2021នៅវេលាម៉ោង8:00មានជនសង្ស័យឈ្មោះកៅរស្មីភេទប្រុសអាយុ31ឆ្នាំមានទីលំនៅនៅភូមិកកខឃុំខ្វាវស្រុកត្រាំងខេត្តកៅមុខរបរជាកសិករបានចូលទៅលួចមន់នៅរោងចិញ្ចឹមមួនរបស់ជនរងគ្រោះឈ្មោះនាងជูกភេទប្រុសអាយុ37ឆ្នាំមានទីលំនៅនៅភូមិអឺ ក្រៅក្រោមបាទខុំខ្វាវស្រុកត្រៀងខេត្តកែវមុខរបរជាកសិករបាទហើយត្រូវបានជនរងគ្រោះទ្រាំលែងបានក៏ធ្វើការពួនស្ទាក់រួចក៏ចាប់បានជនសង្ស័យខណៈពេលកំពុងតែចាប់មន់ច្រาะចូលក្នុងបាវបាទមកលុះពេលចាប់បានចៅលូចមន់ទាំងយប់នោះឃ្លៀមបាទជនរងគ្រោះក៏បាននាំជនសង្ស័យរូបនេះទៅប្រកល់ឲ្យសមត្ថកិច្ចនគរបាលមូលដ្ឋាន តាមបៃចាត់ការតាមផ្លូវច្បាប់បាទប៉ុន្តែអ្វីដែលសំខាន់នោះចៅលួចមន់រូបនេះបាទគឺជាមុខសញ្ញាដដែលដដែលលួចសកម្មបាទនឹងធ្លាប់ចូលលួចក្នុងផ្ទះជនរងគ្រោះចំនួន3ដងរួចមកហើយបាទហើយករណីនេះកម្លាំងជំនាញក៏បាននឹងកំពុងកសាងសំណុំរឿងតាមនីតិវិធីហើយដែរបាទដោយឡែកករណីមួយទៀតបាទក៏មិនខុសគ្នាពីករណីចៅលួចមន់ខាងលើនេះប្រមាណដែរ បាទគឺនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2021វេលាម៉ោងប្រមាណ12យប់បាទនៅចំណុចភូមិពីងពងឃុំសោមស្រុកក្រីវងខេត្តតាកែវបាទគឺមានករណីចោរលួចខ្សែចែកបង្កឡើងដោយជនសង្ស័យចំនួន2នាក់ជាប្តីប្រពន្ធបាទហើយបានធ្វើសកម្មភាពលួចកាត់ខ្សែចែករបស់ប្រជាពលរដ្ឋនៅក្នុងចម្ការស្ទើតរលយប់ដែលសកម្មភាពនោះ ក៏បានធ្វើឲ្យម្ចាស់ជែកនឹងមានការធន់ថប់និងទ្រាំលែងបានដូចគ្នាបាទក៏រកវិធីដេកចាំចាប់ចោលលួចឲ្យខាងតែបានតែម្ដងបាទនៅទីបំផុតបាទក៏បានចាប់បានមែនបាទគឺមុខសញ្ញាចោលពីអ្នកប្តីប្រពន្ធមួយគូដោយម្នាក់ឈ្មោះសនសភ័ក្រភេទប្រុសអាយុសមអាយុ23ឆ្នាំបាទជាប្តីនិងម្នាក់ទៀតឈ្មោះង៉ាតសរិន្ទ ភេទស្រីអាយុ21ឆ្នាំជាប្រពន្ធបាទមានទីលំនៅនៅភូមិជ្រោយឃុំព្រះបាទជន់ជុំស្រុកកេរីវងខេត្តតាកែវបាទលុះនៅពេលយប់ខ្លួនជនសង្ស័យទាំងពីរនាក់ប្តីប្រពន្ធរួមទាំងវត្ថុតាងចាប់ជាប់នៅនឹងដៃបាទមានផ្លែចេកចំនួន3ស្តងនោះម្ចាស់ចំការឈ្មោះតេនចិត្តភេទប្រុសអាយុ32ឆ្នាំក៏បានយក បាទធ្នោមខ្លួនជនសង្ស័យទាំងពីរអ្នកប្រកុលជូនសមាជិកដើម្បីបន្តនីតិវិធីបាទមកខ្ញុំបញ្ជាក់ថាជនសង្ស័យទាំងពីរអ្នកដែលប្រគល់នេះក៏ជាមុខសញ្ញាសកម្មផងដែរបាទគឺលួចបេះបោចដំណាំពជាពរ្រតជារៀងរាល់ថ្ងៃហើយក៏ធ្លាប់ត្រូវបានសមាជិកចាប់អប់រំជាច្រើនលើកផងដែរប៉ុន្តែនៅមិនរៀងចាលនោះឡើយបាទដូច្នេះ អភិបាលទិជ្រិតរបស់ពួកគេពេលនេះសមាជិកបានអនុវត្តវិធានការតੰរងគឺកសាងសំណុំរឿងຈັດការតាមផ្លូវច្បាប់ហើយបាទមិនអញ្ចឹងខ្ជិលដាំខ្លួនឯងហូបបាទទៅលួចគេបាទបាទលួចដល់ថ្នាក់មកចាំប្រមូលលេងបានបាទគឺបាត់រយុបពេកបាទទៅចាំស្ទាក់បាទគឺមកទៀតមែនបាទគឺលួចចេកទាំងស្ទងស្ទងបាទ ចាំមកស្រាប់ស្រាប់អញ្ចឹងបែបស្រួលរបស់គាត់បាទពីអ្នកស្ដីប្រពន្ធតាទីនបាទបាទអគុណចំពោះការតាមដានទស្សនៈរបស់ប្រិយមិត្តពុកម៉ែបងប្អូនលើកជាតាមទាំងអស់បានឲ្យសម្រាប់អ ઠવા តព័ត៌មានមួយនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទហើយជូនពរពុកម៉ែបងប្អូនបាទជួបតែសំណាងល្អសុខភាពល្អជៀសផុតពីជំងឺកាចសាហាវ Covid-19 ទាំងអស់គ្នាបាទ